OK ជំរាបសួរក៏ដូចជាសួស្តីយាយតាអ៊ំពុំមីងទាំងអស់គ្នាតែនិយមលេងឆ្នោតជួនពី Channel គ្រូជ័យឆ្នោតយួនច្បាស់បងប្អូនហើយថ្ងៃនេះដែរគឺលោកគ្រូជ័យមានតម្រុយមកទៀតហើយសម្រាប់ជញ្ជូនដល់បងប្អូនយកទៅធ្វើការផ្សងសំណាងនៅលេខពិសេសលេខបុកចំលេខ VIP ណាបងប្អូនហើយមិនគ្រូជ័យឆ្នោតយួនច្បាស់លេខគឺលោកគ្រូជ័យចង់និយាយបន្តិចផងដែរពាក់ព័ន្ធពីកៅលេខតើសមាជិករបស់លោកគ្រូលេងពីម្សិលវិញផ្ទាល់តែម្ដងចំពោះសមាជិករបស់លោកគ្រូនៅក្នុង YouTube និងសមាជិករបស់លោកគ្រូនៅក្នុង Facebook ដែលលោកគ្រូដាក់តម្រុយឲ្យនិងសមាជិករបស់លោកគ្រូដែលគាត់បងសវណ្ណលេងជាប្រចាំខែឲ្យគ្រូបងប្អូនអញ្ចឹងហើយបងប្អូនគឺពីម្សិលមិញគឺយើងអបអរសាទរមែនទែនបងប្អូនចំពោះសមាជិករបស់លោកគ្រូគឺយើងបានជោគខ្ទង់10នឹងគឺពេញសាច់ពេញថ្លើមតែម្ដងបងប្អូនចំពោះម៉ោង4:30គឺចូលរហូតទៅដល់2ប៉ុស្តិ៍តែម្ដងបងប្អូនអញ្ចឹងគឺយើងឲ្យទៅ16 17ហើយចំពោះឆ្នោតគឺវាចេញ18 19អញ្ចឹងសមាជិករបស់លោកគ្រូដែលគាត់លេងរងហើយនឹងលេងអូសនឹងគឺចូលបុកចំពេញសាច់ពេញថ្លើមតែម្ដងហើយចំពោះសមាជិករបស់លោកគ្រូដែលគាត់លេងម៉ោង4:30ដែលសមាជិករបស់លោកគ្រូដែលគាត់បងស្វាលេងជាប្រចាំខែ VIP គឺយើងចូល3លេខគុណពេញសាច់ទៀតហើយគឺយើងឲ្យទៅ3លេខគឺតាមមួយគ្រាប់ទេបងប្អូនអញ្ចឹងសមាជិករបស់លោកគ្រូដែលគាត់លេងគុណនឹងគឺចូល7 8 784បងប្អូនហើយចំពោះឆ្នោតគឺវាចេញ478ណាបងប្អូនអញ្ចឹងសមាជិករបស់លោកគ្រូដែលគាត់លេងពីម្សិលមិញហ្នឹងគឺចូលពេញសាច់អញ្ចឹងគឺយើងអបអរសាទរមែនទែនបងប្អូនអញ្ចឹងហើយបងប្អូនចំពោះការនិយាយរបស់គ្រូការលេងមួយគ្រូគឺអញ្ចឹងបើថានិយាយត្រូវត្រូវបើថាខុសគឺថាខុសតែម្ដងត្រូវគុណឬក៏មិនគុណបុកចំលេខប៉ុណ្ណាប៉ុណ្ណាគឺគ្រូបញ្ជាក់ច្បាស់ច្បាស់តែម្ដងអញ្ចឹងបើសមាជិករបស់លោកគ្រូដែលគាត់ចង់ជួយជាសមាជិកបងប្អូនបាច់ចាំភ័យព្រួយទេឲ្យតែសមាជិកដែលគាត់បងសេវាហើយគឺយើងនឹងដាក់លេខឲ្យទៅលេងរាល់ថ្ងៃតែម្ដងរយៈពេលមួយខែពេញបងប្អូនបងប្អូនបាច់ចាំភ័យព្រួយទេណាបងប្អូនអញ្ចឹងហើយបងប្អូនដោយលោកគ្រូបញ្ជាក់រាល់វីដេអូអញ្ចឹងលេខឲ្យទៅសិតតែលេខច្បាស់លេខ VIP សមាជិករបស់លោកគ្រូដែលគាត់លេងជាមួយលោកគ្រូរយៈពេល3 4 5ឆ្នាំមុនគឺគាត់ដឹងហើយតើការលេងជាមួយលោកគ្រូគឺបែបម៉េចគ្រូតែតែឈប់លេងមួយរយៈទេដូចជា3 4ខែនេះទេដោយសារតែមានការរវល់អញ្ចឹងហើយគឺយើងអត់ដែលឲ្យលេខទៅលេងឬក៏ធ្វើវីដេអូទៅលេងទេក៏តែសមាជិករបស់លោកគ្រូដែលគាត់លេងជាប្រចាំខែឲ្យគ្រូអឺចាស់ចាស់សមាជិកដែលគាត់តាមដានគ្រូ2ឆ្នាំ3ឆ្នាំមុនដែលគាត់បងសម្បត្តិលេងជារៀងរាល់ថ្ងៃហ្នឹងគឺគាត់នៅតែលេងជាមួយលោកគ្រូព្រោះតែការនិយាយរបស់គ្រូការលេងគ្រូអត់ដែលចេះនិយាយពលឹះឬក៏លក់អដងកតិទេបងប្អូនអញ្ចឹងបងប្អូនដែលគាត់ចង់ជួយជាសមាជិកបងប្អូនមិនបាច់ចាំភ័យព្រួយទេបងប្អូន chat មកតាម Telegram ហ្នឹងមកគឺលេខកតុយ522ហ្នឹងមកបងប្អូន chat មកសេវាប៉ុណ្ណាប៉ុណ្ណាគឺយើងបញ្ជាក់ប្រាប់នៅក្នុង chat ឬក៏តាម Telegram អញ្ចឹងបងប្អូនដែលគាត់ចង់ជួយជាសមាជិករបស់គ្រូគឺបងប្អូន chat តាម Telegram ហ្នឹងមកឬបងប្អូនដែលគាត់អត់មាន Telegram គឺ chat តាម Facebook មកគឺវាយគេថាគ្រូជ័យឆ្នោតយួនច្បាស់ទៅគឺឃើញណាបងប្អូនគឺសូមបញ្ជាក់គឺ chat មកគឺបងប្អូនវាយថាគ្រូជ័យឆ្នោតយួនច្បាស់ទៅគឺឃើញហើយហើយបងប្អូនដែលគាត់មាន Telegram គឺងាយស្រួលជាងឬក៏បងប្អូនទេតាមលេខទូរស័ព្ទមកក៏បានដែរអីទេហើយចំពោះការនិយាយការលេងមិនបាច់ចាំភ័យព្រួយទេដូចគ្រូបញ្ជាក់រាល់វីដេអូអញ្ចឹងគឺស្មោះត្រង់ជាមួយសមាជិករបស់គ្រូ100%តែម្ដងបងប្អូនជើបងប្អូនដែលគាត់ចង់លេងរត់មកស្វាទាំងអស់គ្នាតនស្វានៅថោបងប្អូនហើយយើងក៏អត់មាននិយាយឲ្យបងប្អូននេះចុងក្រោយសូមអរគុណសូមជម្រាបលាបងប្អូនយើងមានតែប៉ុណ្្នឹងទេណាបងប្អូន។